ិនប្រាថ្នាក្រុមប្រាងវសានាថ្លៃមិនថាយប់មិនថាថ្ងៃស្រណងអាល័យក្រុមគ្រាចិននៅតែគិតចង់បានកលយានមករួមជាគ្នាតែអូនមិនមេត្តាមិនព្រមស្នេហារូបមកការីហើយតែងរួយធម្មតាទេណានួនល្អកុំគិតអីថ្លៃនាងបងគួរតែផ្សងវាសនាថ្មីសូមមោនាងគិនឲ្យច្បាស់រហូតដល់គង់ខ្លាំងណាស្រីស្លឹងឈើចាស់គង់ខ្លាំងខ្ចីគិនស្រីគង់ខ្លាំងថ្មីបောចិត្តស្រីគុំខ្លាំងថ្មីបាន